កម្ពុជាចិនបានវិដំឡៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យទាំងនយោបាយនិងសេដ្ឋកិច្ចក្រោមកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងការកសាងសហគមន៍វាសនារួមកម្ពុជាចិនប្រកបដោយគុណភាពខ្ពស់កម្រិតខ្ពស់និងស្តង់ដារខ្ពស់ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកការវិដំឡៃនេះធ្វើឡើងតាមរយៈជំនួបពិភាក្សាការងាររវាងលោកសុកចិនដាសោភាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងលោកវ៉ាងយីសមាជិកការិយាល័យនយោបាយប្រធានការិយាល័យគណៈកម្មការកិច្ចការបរទេសនៃគណៈកម្មាធិការមជ្ឈមបូព៌ាបកកុម្មុយនីស្តចិននិងជារដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋប្រជាមានិតចិននៅថ្ងៃទី21ខែមេសាឆ្នាំ2024ក្នុងអំឡុងពេលទស្សនកិច្ចផ្លូវការនៅកម្ពុជាគួរជម្រាបថាលោកវ៉ាងយីបានអញ្ជើញបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជាចាប់ពីថ្ងៃទី21ដល់ថ្ងៃទី23ខែមេសាឆ្នាំ2024យោងតាមការជូនដំណឹងរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅថ្ងៃទី22ខែមេសាបានឲ្យដឹងថាក្នុងជំនួបនោះភាគីទាំងពីរក៏បានយល់ស្របអំពីសារៈសំខាន់នៃការផ្លាស់ប្តូរទស្សនកិច្ចនិងជំនួបប្រស្រ័យតាក់ទងគ្នាយ៉ាងសកម្មនិងញឹកញាប់រវាងថ្នាក់ដឹកនាំនៃប្រទេសទាំងពីរដែលបង្ហាញឲ្យឃើញអំពីជំនឿទុកចិត្តផ្នែកនយោបាយខ្ពស់និងមិត្តភាពរឹងមាំដោយដាច់ថែបរវាងប្រទេសទាំងពីរប្រភពដដែលបានសង្កត់ធ្ងន់ថាក្នុងជំនួបនោះភាគីទាំងពីរក៏បានពិភាក្សាគ្នាផងដែរទៅលើការបន្តជំរុញកិច្ចសហប្រតិបត្តិការត្បូងពេជ្រការផ្លាស់ប្តូររវាងប្រជាជននិងប្រជាជនការអភិវឌ្ឍរួមគ្នានៃច្រករបៀងឧស្សាហកម្មនិងបច្ចេកវិទ្យានិងច្រករបៀងមជ្ឈានិងអង្គរព្រមទាំងកិច្ចសហប្រតិបត្តិការក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធធម្មពលសេដ្ឋកិច្ចនិងពាណិជ្ជកម្មក្រៅពីកិច្ចសហប្រតិបត្តិការទ្វេភាគីប្រមុខការទូតទាំងពីរក៏បានផ្លាស់ប្តូរទស្សនៈគ្នាលើបញ្ហាតំបន់និងអន្តរជាតិដែលជាកង្វល់រួមផងដែរក្នុងអំឡុងទស្សនកិច្ចនេះលោកវ៉ាងយីនឹងចូលក្រាបបង្គំគាល់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅព្រះបរមរាជវាំងព្រមទាំងអញ្ជើញចូលជួបសម្ដែងការគួរសមដាច់ដោយឡែកជាមួយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបន្ថែមពីនេះប្រមុខការទូតចិនលោកវ៉ាងយីនឹងលោកសុនចន្ទុលអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានឹងអញ្ជើញធ្វើជាសហប្រធានរួមគ្នានៅក្នុងពិធីបើកកិច្ចប្រជុំលើកទី7នៃគណៈកម្មាធិការសម្របសម្រួលអន្តររដ្ឋាភិបាលកម្ពុជាចិននៅវិមានរដ្ឋាភិបាលនៃទីស្តីការក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានៅថ្ងៃទី22ខែមេសាឆ្នាំ2024ផងដែរ។